បូឌៀនអាយដុលរដូវកាលទី3វគ្គចាច់អូឌីសិនឥឡូវនេះសូមបន្តទេសនាបេក្ខនារីម្នាក់មកពីខេត្តតាកែវនាងទើបតែមានអាយុ17ឆ្នាំប៉ុណ្ណោះតែនាងទទួលបានឱកាសដ៏ពិសេសសម្រាប់ការប្រឡងប្រជែងដ៏អស្ចារ្យនេះជំរាបសួរនាងខ្ញុំឈ្មោះចឹមសលាក់នាងខ្ញុំមកពីខេត្តតាកែវហើយនាងខ្ញុំមានអាយុ17ឆ្នាំរៀននៅថ្នាក់ទី11នៃសាលាវិទ្យាល័យហ៊ុនសែនអន្តរជាតិនេះជាលើកទី2ដែលខ្ញុំប្រឡងនៅកម្មវិធី Cambodian Idol រដូវកាលទី3អូលើកទី2ចាចាប្រឡងលើកមុនរដូវកាលទី1ឬក៏ទី2ទី2បងក្តីសុបិនរបស់ខ្ញុំធំនោះគឺ2រង្វាន់ហើយមួយទៀតនោះគឺចង់ក្លាយជាតារាប្រចាំផលិតកម្មរស្មីហងមាសព្រោះថាបងខ្ញុំបានធ្វើតារានៅផលិតកម្មរស្មីហងមាសគឺខ្ញុំអាចមានគេឈ្មោះល្បីល្បាញមានអ្នកស្គាល់ច្រើនហើយយើងអាចរកលុយបានច្រើនគឺខ្ញុំតាំងចិត្តថានឹងធ្វើឲ្យបានឲ្យគាត់ឆ្លៃយះមកខ្ញុំ4អ្នកតែទាំងជូនបងណាសិលាណាប្រឹងប្រែងស៊ូស៊ូយេសស៊ូស៊ូអូខេទាំងជូនបងទទួលបានជោគជ័យសំជើញណាណាបាទបើទោះជាខ្ញុំសង្ឃឹមតិចតួចនៅក្នុងការដែលគាត់ជ្រើសខ្ញុំទៅវគ្គបន្តក៏ខ្ញុំនៅតែខិតខំប្រឹងប្រែងតស៊ូនឹងបញ្ចេញសមត្ថភាពខ្លួនឯងមានតែប្រមាណឲ្យអស់ដើម្បីឲ្យគាត់ជ្រើសរើសខ្ញុំទៅវគ្គបន្តទៀតសួស្ដីអូនសួស្ដីអូនចាមានសួរបងមានសួរបាទឈ្មោះអីដែរនេះខ្ញុំឈ្មោះចឹមសិលាក់បងសិលាក់សិលាក់យូរម៉ានហើយអាយុ17ឆ្នាំបងអូសិលាក់សុខណាស់ណាដែរអូននៅខាត់តកែវបងអ្នកណាជូនមកសម្រាប់ការប្រឡងថ្ងៃនេះមកច្រើនដែរបង6នាក់មានពូមានអ៊ំមានម៉ាក់ហើយនឹងមានយាយហើយនឹងក្មួយមួយទៀតចឹងហ៎ហើយមុខរបររាល់ថ្ងៃអូនធ្វើអីដែរនៅរៀនបងដល់ណាហើយអាចរៀបរាប់ប្រាប់តិចបានអត់ខ្ញុំនៅរៀនថ្នាក់ទី11បងទី11ឆ្នាំគ្រូយើងប្រឡងហើយណាចាបងបាទអ្នកណាជំនួយទឹកចិត្តឲ្យមកប្រឡងខេមរៀននៅរដូវកាលទី3នេះអឺប៉ាម៉ាក់របស់ខ្ញុំហើយកំឡុងចិត្តខ្លួនខ្ញុំផ្ទាល់ដឹងតែខ្លួនឯងចេះច្រៀងតាំងពីយុវប្រមាណដែរខ្ទង់អាយុ10ឆ្នាំបងពេលហ្នឹងមិនខ្លះអាចរៀបរាប់ប្រាប់បានអត់ពេលហ្នឹងពេលលឺថាមានពីណាចាក់បាត់ចម្រៀងអញ្ចឹងគឺតែតែទៀងជាស្ដាប់គ្រប់បាត់តែកណ្ដឹងអត់តចេះច្រៀងច្រើនទេបងនៅចេះច្រៀងដែរតែអាចច្រៀងចូលភ្លេងស្ដាប់ភ្លេងឲ្យច្រៀងចូលត្រូវអត់តនេះចុះប៉ាម៉ាក់បងប្អូនមានអ្នកណាគេមានឈាមជ័រសិល្បៈអត់អូមានតាតាទួតហើយយាយទួតគាត់ខាងអីដែរអូនគាត់ខាងអាយ៉ៃបងហើយយើងចេះអាយ៉ៃអត់អត់អត់ចេះតែស្មូតបងចេះតែស្មូតអូចាអូចេះស្មូតមួយមុខទៀតចាបងធ្លាប់ប្រកបរបរនឹងអត់អត់ទេបងតែខ្ញុំជាប់ស្មូតលេខ2ទូទាំងខាតកាបងអញ្ចឹងហ៎ចាបងប្រជែងបាទក៏ធ្លាប់ប្រឡងនៅខាតកាខាងស្មូតចាបងហ្នឹងហើយសុំសួរមិញមើលនៅស្រុកខាងណាវិញណាតកែស្រុកតាមកក់បងតាមកក់អូចាអរគុណច្រើនហើយថ្ងៃហ្នឹងយកបទចម្រៀងបទឯដែរយកមកប្រឡងសម្រាប់ថ្ងៃនេះបទឈប់ស្រឡាញ់អូនទៅឈប់ស្រឡាញ់អូនទៅថៃបានឲ្យគេឈប់ស្រឡាញ់មកយើងមិនគួរឲ្យស្រឡាញ់អញ្ចឹងអូអត់បានបាត់ខ្លាមែនទេសិលាបាទគួរឲ្យស្រឡាញ់មិនបានប្រាប់ឲ្យគេជប់ឲ្យស្រឡាញ់ចាបងចាប់អារម្មណ៍បន្តិចអាចប្រាប់បងបន្តិចបានទេហេតុអីបានយើងនៅក្មេងតែយើងមានទំនោរចិត្តស្រឡាញ់ទៅលើបទចម្រៀងប្រភេទជាបទពីសម័យដើមទៅវិញអឺដោយសារតែបទសម័យដើមយើងស្ដាប់ទៅមានអារម្មណ៍ថាលងលោចដូចយើងនៅកាលសម័យកាលនឹងអញ្ចឹងធ្វើបាត់បើយើងអត់ទាន់កើតនៅសម័យនឹងអត់ទាន់កើតតាន់ប៉ុន្មានតែយើងស្ដាប់ទៅនឹងអត្ថន័យអារម្មណ៍ជ្រាលជ្រៅបងស្ដាប់បទអស់ហ្នឹងអញ្ចឹងមិនមែនថាលោកយាយលោកតាគាត់ជាដូចថាគ្រូអាយ៉ាគ្រូអាយ៉ាចាស់ពុកម្ដាយប៉ាមកខ្ញុំគាត់អត់មែនជាអ្នកចម្រៀងទេតែគាត់ច្រៀងបានអញ្ចឹងប៉ាប៉ាហើយនឹងម៉ាក់គាត់ធ្វើអីដែរម៉ាក់ខ្ញុំលក់អីវ៉ាន់នៅផ្ទះហើយប៉ាខ្ញុំគាត់ច្រៀងដែរពួកបងគាត់តែចង់ដឹងទៀតហ្នឹងណាដើម្បីដូចថាទុកឱកាសឲ្យណែបានសម្រាកឲ្យដូចថារីឡាក់កុំឲ្យមានការភ័យចា៎មានអីដែលដូចថាកាន់តែពិសេសសម្រាប់ពួកបងនៅក្នុងការបង្ហាញនៅក្នុងថ្ងៃហ្នឹងអត់មានត្រៀមមកពីចម្ងាយឯងត្រៀមឲ្យបងត្រៀមមុនមួយខែអូ
ច្រៀងតាមបទហ្នឹងទេបងមិនចឹងត្រៀមច្រៀងបទហ្នឹងត្រៀមមុនមួយខែចាព្រោះការប្រឡងគេឲ្យប្រឡងមួយបទអត់ទេបងតែចឹងគាត់យកមួយបទមិនគាត់មួយបទមិនចឹងលក្ខណៈថាដឹងថាមួយបទហ្នឹងយើងត្រូវប្រឡងហើយចឹងយើងបទហ្នឹងឲ្យស្ទាត់សិនបាទផ្សេងៗយើងចេះហើយបងតែយើងអត់ទាន់សមឲ្យលក្ខណៈស្ទាត់ដូចបទហ្នឹងហ៎បងចាយើងប្រមូលអារម្មណ៍ជាមួយជំនាញបងតែចេះប៉ុន្តែចេះច្រើនល្អនេះកើនបងអៀនណានេះឃើញណាយ៉ាយមួយទៀតចឹងហ៎គួរតែយ៉ាយពីយាយមកមួយទៀតណាចាំថារៀនដែរហ្នឹងបងតែអត់ចេះសោះខាងអញ្ចឹងហ៎ហើយសុំសួរមួយចេះផ្សាជីអីអត់ប៉ាជាងដែរអូអត់ទេបងខូចសម្រស់អស់នេះអបដៃមកអស់ផ្សាមកដៅទៀតមកគេលោជួយគាត់អីអញ្ចឹងណាចាខ្ញុំអត់ស្អាតថងទៅតេទៀតណាបងអូខេចាអរគុណច្រើនសិលាអាឡូបងចង់ដឹងពីសមត្ថភាពបងឯងមែនតើណាចាបងសម្រួលអារម្មណ៍តោះចាប់ដើមចាប្រកែដូចជាការដូចថា
ឧទ្ទេសនាមពីខ្លួនឯងអញ្ចឹងណាពេលច្រៀងទៅគឺដូចថាអត់មានអារម្មណ៍មួយរំខាននៅក្នុងហ្នឹងណាស្ដាប់ទៅគឺប្រកែនៅក្នុងការតាំងចិត្តតាំងអារម្មណ៍ហេតុតែមិនចេះអោបដៃរហូតហ្នឹងតិចបីបងចាញ់សិនចេះអោបបងអ្នកសែចាញ់សិនតិចអោចាជាប់ទៅនៅក្រុមដាំណោតអញ្ចឹងហ៎ចាសិលាច្រៀងឡើងព្រោះឲ្យឲ្យគេជប់ស្រឡាញ់គេមិនជប់ស្រឡាញ់សិលាឯងបងខ្ញុំសង្ស័យតែមួយខ្ញុំលើកឈាមនេះមែនតាលើកសើចឹងគេអរគុណច្រើនសិលាចាបងចេះស្មូតទៀតមែនទេចាសុំស្ដាប់មួយម៉ាត់មកពីរម៉ាត់ក៏បានដែរបងមកឃ្លាហ្មងមកបត់ក៏បានដែរនេះខាងជប់ idol ចង់ជប់ផ្ទាល់យូរឯងមកជីវិតទៅជប់នៅអាយុ17ឆ្នាំហ្នឹងឯងបងអញ្ចឹងហ៎ចាធ្លាប់ឃើញនៅនឹងទូទួអូខេឥឡូវស្មូតតិចមែនណាពួកបងចង់ស្ដាប់បន្តិចចាខ្ញុំចេះស្មូតបាត់ទំនួញប្រែដែរណាបងបាទបងកុំរត់តាអីក៏បានណាតាអីក៏បានដែរបងឯងបាទអ្នកស្ដាប់ហ្នឹងក៏ប្រែដែរអត់ទេបងអត់ទេអត់មកនិយាយលេងទេអូខេតោះសិលាតាទំនួញឈាមខ្មាស្រែងបណ្ដាយបណ្ដំតន្តភាព3ឆ្នាំបណ្ដំប្រជាអំណាចភ្ជុងកម្មនាំវេទនីពលបណ្ណបានណែបងអូយកំពុងតែប្រួរកំពុងតែប្រួរបងចាប់ចាប់បានចូលហើយអូនបើតែយើងជាប់វគ្គនឹងទៀតខ្ញុំតែស្មូតឲ្យដល់កន្លែងបងហ្មងអូចាប់ដើមចូលហើយស្រាប់តែចាញ់បាត់ចូលអីបងបាទចូលអារម្មណ៍ចូលអារម្មណ៍សិលាមានសមត្ថភាពច្រើនណាសូមឲ្យតែច្រៀងហើយនឹងស្មូតស្មូតមិញក៏ល្អទៀតណាសម្រាប់ថ្ងៃនេះសិលាធ្វើបានល្អបងពេញចិត្តការច្រៀងរបស់សិលាសំឡេងរបស់ប្អូនស៊ីជាមួយបទចម្រៀងដែលប្អូនបានបកស្រាយអ្វីដែលបងសំខាន់នោះបងពេញចិត្តភាពក្លាហានរបស់សិលាចាបងអ្នកសិល្បៈគឺបែបហ្នឹងកុំតែលើកក្រោយទោះបីជាតិចប៉ុណ្ណាក៏ដោយកុំខ្ទប់ដៃច្រើនពេកទេធ្វើកាយវិការខ្លះមកជៀងជៀងអត់ទេហ្នឹងអ្នកបដាកាយវិការជៀងគេអរគុណសិលាឥឡូវស្ដាប់យោបល់ពីបងបងបន្តទៀតអរគុណអូនសិលាចាបងកញ្ញាមុនក៏បានដែរតោះមកដឹងអាចង់មានអីចង់និយាយចង់និយាយថាអញ្ចឹងសិលាមុននឹងនិយាយថាពេលដែលច្រៀងហើយលែងភ័យតាមពិតពេលមុនច្រៀងក៏អត់ឃើញភ័យដែរចាឃើញមកភាពខ្លាហានអត់ឯមើលទៅគឺឃើញថាដូចថាស្វាហាប់រហ័សរហួនមើលទៅខ្លាហានហ្មងហើយដល់ពេលដែលការដែលយើងច្រៀងបត់មិញបត់ឈប់ស្រឡាញ់អូនទៅណានេះបងលើកឡើងទៅបត់នឹងវិញបងស្ដាប់ទៅគឺភាពល្អប្រសើរនៅក្នុងសម្លេងផោះសិលាគឺភាពថ្លាដែលបងគិតថាថ្លាហើយច្បាស់ច្បាស់ស្រាប់តែពេលគាត់ស្មូតមកគឺត្រូវនឹងសម្លេងបែបដូចថាពេលដែលយើងច្រៀងបែបស្មូតហ្នឹងគឺសម្លេងបែបថ្លាហ្នឹងហ្មងតែនិយាយថាការប្រើប្រាស់សម្លេងបងប្អូនគឺភាពច្បាស់លាស់នៅក្នុងឃ្លាឃ្លងដែលយើងប្រើប្រាស់ចាអញ្ចឹងដល់ពេលបងដូចថាបកទៅបត់ឈប់ស្រឡាញ់អូនទៅវិញដូចគ្នាគ្រាន់តែថាភាពថ្លានិងច្បាស់បងប្អូននៅក្នុងបទចម្រៀងមួយបទនេះយើងគ្រាន់តែខ្វះមនោសញ្ចេតនាឯងចាខ្វះមនោសញ្ចេតនាខ្វះភាពធ្នមតំអងតំអែបន្តិចប៉ុន្តែមានកម្លាំងចាបើនិយាយទៅពេញចិត្តអញ្ចឹងបានមិញកាត់បងរិតបន្តិចហ្នឹងចាចង់និយាយមុនហើយខ្លាំងយកតាអូខេអូនសិលាបងអូនតាំងតែ17ឆ្នាំឯងប៉ុន្តែដោយសារយើងដូចថាមានលោកតាលោកយាយជាអ្នកសិល្បករផងទៅអាចនិយាយថាយើងដូចជាក្របពូជមួយដែលដុះនៅក្នុងដីដែលមានជីជាតិអញ្ចឹង
ចឹងអាចនិយាយថាជាដំណពូចមកខងក៏ថាបានដែរព្រោះទឹកចិត្តស្រឡាញ់ហ្នឹងគឺតើតាដូចថាមានពីពីកំណត់មកបានអាចធ្វើឲ្យយើងចាប់យកអ្វីមួយដែលយើងស្រឡាញ់នឹងបានអញ្ចឹង17ឆ្នាំទេតែបងអូនអាចបកស្រាយបទចម្រៀងមកបទនេះបានយ៉ាងល្អបើទោះជាវ័យរបស់បងអូននៅក្មេងបងអូនអត់ទាន់ចេះ control អារម្មណ៍ feeling នៅក្នុងការច្រៀងនឹងដាក់មនោចេតនាឲ្យឲ្យវាដល់កំណត់ក៏ពិតមែនក៏ប៉ុន្តែ17ឆ្នាំបងអូនអាចធ្វើបានប៉ុណ្ណេះបងសរសើរហើយព្រោះมันងាយ17ឆ្នាំដទៀតណាដែលចេះតែធ្វើបានទេពេលនេះគឺបងពេញចិត្តតែម្ដងណាពេញចិត្តណាស់ហើយបងអូនធ្វើអរគុណអរគុណដែលសារតែបងអូនមានទេពកោសលធម្មជាតិបានល្អហើយនឹងចង់បងក៏ពេញចិត្តក្នុងការនិយាយជាមួយណាបាទទោះបីមិនពេញក៏ត្រូវតែដល់ពេលដែលត្រូវតែនិយាយដែរបាទដែលឡែកនៅសំឡេងទេពកោសលរបស់បងអូនគឺបងស្ដាប់មើលមានអារម្មណ៍នៅក្នុងហ្នឹងជាងទៅចំនៅពេលវេលាមួយដែលយើងមានរូបភាពដូចជាស្រូវកំពុងតែត្រូវខ្យល់ផាត់ផើយផាត់ផើយហើយការស្ដាប់មនុស្សទៀតសោតសម្រាប់បងវិញគឺបងមានអារម្មណ៍ថាបងពេញចិត្តនៅសំឡេងហ្នឹងអូខេជូនពរឲ្យទទួលជោគជ័យនៅក្នុងថ្ងៃនេះតែបងអរគុណអរគុណសិលាឥឡូវនេះជាពេលមួយដែលបងទាំងអស់គ្នានឹងផ្ដល់លទ្ធផលមួយសម្រាប់បងអូនទោះបីជាបានការសរសើរពីពួកបងក៏ដោយតែការសម្រេចចិត្តបងពួកបងគឺខកខកគ្នាមិនដឹងថាពួកគាត់ដូចគ្នាឬមួយក៏ចិត្តដូចគ្នាឬមួយក៏យ៉ាងណាឯងចា៎សម្រាប់បងថ្ងៃនេះសិលាធ្វើបានល្អ Yes អរគុណបងដូចបងបាននិយាយចឹងបងពេញចិត្តជាមួយសមត្ថភាពអូនថ្ងៃនេះ Yes អរគុណបងពីនេះបងមកញ៉ោបែរអធិរមកYes. I'm going to go. Chắc mong kinh nghiệm chàng bạch đồng chàng mày sẽ lẽ ốp ốp xa tờ. Yes. Yes. I'm going to go. Chà, chuyện chỗ. Chà, bạn. Chắc tặng ốc nghiêm. Không phải to tiết nữa. Bạn, bạn. Ốc cơ đồn. Chà, ốc cơ đồn. Ốc cơ đồn. Ốc រីយណាស់ក៏ដូចបានបើសិនជាយើងមានអាវហាសັບនឹងហើយនឹងកាយវិការហើយសំឡេងទៀតក៏ដូចជាចូលគ្នាយេទីបំផុសខ្ញុំទៅបានសបត់មាននេះហើយដូច្នេះខ្ញុំត្រូវតែខិតខំប្រឹងប្រែងដើម្បីយកជ័យជំនះនៅវគ្គបន្តដំបូងទៀតនេះអេមបូទៀនអាយដលរដូវកាលទី3វគ្គ Judge Audition